អាឡាននេះទៅធ្លាដល់ធ្លាក់ខែកពតហ្មងបាទនេះយើងកំពុងរៀបចំចេញទៅនេះបងគាត់យកពីរឈុតជាមួយពូកពីរឈុតទៅជាមួយដាក់ទៅសាយចាប់ព្រុសវិញឡើងរួចឥឡូវនេះមកដល់ផ្ទះបងស្រីនេះបងប្អូននៅលើភ្នំហ្មងនេះបងប្អូនមើលទេសភាពជុំវិញស្អាតមែនតើអូដល់កបងគាត់មកធ្វើផ្ទះលើភ្នំស្អាតណាស់បងប្អូនណានេះនេះនៅលើកំពូលភ្នំហ្មងនេះឥឡូវយើងត្រូវដាក់នៅខាងនេះបាទស្អាតមែនតើនេះបងប្អូនមើលឃើញជើងភ្នំមិនបាច់ទៅភ្នែកអនាគតវិញបានតែប៉ុណ្្នឹងទៅបានញ៉ាំសោយសពបងប្អូនណា។